ឡានចិនម៉ាស៊ីនជប៉ុនហ៊ានលក់ធានាម៉ាស៊ីនមួយជីវិតអញ្ចឹងចង់ដឹងឡាននេះឡានអីគេហើយពិសេសយ៉ាងណាខ្លះបានគេហ៊ានធានាម៉ាស៊ីនរហូតដល់មួយជីវិតតោះមើលដល់គ្នានេះជាឡាន Forthing T5 Evo ឆ្នាំ2025ថ្មី សម្រាប់ម្ចាស់ជីវកម្មដែលមានបុគ្គលិកអាសាមកយឺតលែងលំបាកទៀតហើយមានតែ QR code scan អវត្តមានរបស់ Check and Me អាចដោះបញ្ហានេះបានដោយបងប្អូនអាចធ្វើការកត់ត្រាម៉ោងបុគ្គលិកចេញចូលមានរបាយការណ៍ប្រចាំថ្ងៃនិងប្រចាំខែដោយស្វ័យប្រវត្តិបុគ្គលិកអាចដាក់ច្បាប់និង OT ដោយខ្លួនឯងអាចគណនាប្រាក់ខែបានដោយស្វ័យប្រវត្តិប្រើតែទូរស័ព្ទដៃអាចគ្រប់គ្រងវត្តមានបុគ្គលិកបានមួយក្រុមហ៊ុនតែម្ដងសម្រាប់បងប្អូនដែលចង់បាន QR code នេះយកទៅប្រើអាចទំនាក់ទំនងតាមលេខនៅលើអេក្រង់នេះ ដែលយើងស្គាល់ហើយថា Forthing គឺជាក្រុមហ៊ុនមួយស្ថិតនៅក្រោម Dongfeng Motor ដែលជាក្រុមហ៊ុនផលិតឡានដ៏ល្បីដ៏ធំបំផុតមួយប្រចាំប្រទេសចិនហើយរូបរាងនៃការរចនារបស់ឡានមួយនេះគឺមើលទៅកាចស្អាតមែនទែនចំណុចកាចខ្លាំងដំបូងគឺនៅជាមួយនឹងចង្គៀង daytime នេះដែលគេរចនាជាលក្ខណៈភ្នែកប្រមាញ់ឬក៏ hunting eyes សម្រាប់ភ្លើងភ្លឺផ្លូវក្រោមនេះយើងមានឃើញមានជាប្រភេទអំពូលគុជពីរគ្រាប់មួយជាភ្លើងសម្រាប់ភ្លឺផ្លូវមួយទៀតជាភ្លើងលក្ខណៈប្រើជា fog light ក៏បានដែរដែលភ្លើងនេះមានមុខងារក្នុងការតម្លើងតម្លាក់ដោយស្វ័យប្រវត្តិហើយនៅក្នុងកាម៉ូម៉ាស៊ីននេះគឺជាម៉ាស៊ីនរបស់ជប៉ុនម៉ាស៊ីន Mitsubishi អញ្ចឹងហើយបានគេជឿទុកចិត្តទៅលើម៉ាស៊ីនដែលហ៊ានធានារហូតដល់មួយជីវិតចំពោះលក្ខណៈពិសេសមួយនៃផ្នែកខាងក្នុងគឺចាប់ផ្ដើមពីកៅអីទាំងកៅអីតកង់ទាំងកៅអីអ្នកជិះជាមួយប្រើប្រភេទជាកៅអីលក្ខណៈបែប sport បែបប្រណិតតែម្ដងគេហៅថា luxury sport seat ណាសម្រាប់ផ្នែកកៅអីតកង់ខាងមុខគឺមានការបង្ហាញព័ត៌មានច្បាស់មែនទែនជាមួយនឹងអេក្រង់ពីរជាប់គ្នាអានេះជាអេក្រង់ប្រភេទកុងទ័រ digital ទំហំ10.25អ៊ីងហើយនិងអេក្រង់កំសាន្តទំហំ10.25អ៊ីងដូចគ្នាហើយក្រៅពីហ្នឹងក៏យើងទទួលបាននៅមុខងារលក្ខណៈបិទបើកដំបូលដោយស្វ័យប្រវត្តិដែរបាំងខាងក្រោយមានលក្ខណៈធំទូលាយងាយស្រួលជិះផាសុកភាពសម្រាប់ភាពឆ្លាតវៃរបស់វាឡាននេះក៏បំពាក់មកជាមួយនឹងមុខងារប្រព័ន្ធចតរថយន្តដោយស្វ័យប្រវត្តិ Auto Parking System កៅអីម៉ាសាមួយចំនួនទ្វារគូតក្រោយមាន sensor ជាទ្វារដែលយើងអាចកវាសជើងកាមេរ៉ា360មកជុំរថយន្តតែម្ដងហើយការគ្រប់គ្រងបើកបរគេហៅថា adaptive cruise control នៅពេលដែលយើងបើកផ្លូវឆ្ងាយអីចឹងទៅងាយស្រួលមែនតើហើយសាកថ្មមានមុខងារសាកថ្មឥតខ្សែហើយការភ្ជាប់ជាមួយនឹងទូរស័ព្ទអីផ្សេងៗបានយ៉ាងងាយស្រួលចឹងមិនដែរបងប្អូនបើសិនជាចាប់អារម្មណ៍អាចធ្វើការទំនាក់ទំនងទៅកាន់ page Forthing Cambodia ឬក៏ចុច link Telegram ដែលខ្ញុំដាក់នៅក្នុង comment នេះអញ្ចឹងអរគុណសម្រាប់ការតាមដានទស្សនាជម្រាបលាជួបគ្នាជាមួយនឹងឡានថ្មីមួយទៀត។